អញ្ចឹងថ្ងៃនេះណែនាំពី app មើល World Cup សម្រាប់បងប្អូនដែលគាត់ចង់មើលហើយពិបាកអីមើលអញ្ចឹងណាអញ្ចឹងអាចមើលខ្លួនឯងបានអញ្ចឹងយើងចូលទៅក្នុង browser មកយើងវាយតា World Cup Live TV APK បន្ទាប់មកវាចេញអញ្ចឹងយើងអាចរូតមកដោយសារខ្ញុំឃើញ app មួយដែលយើងអាចប្រើមើលទៅវាអែមហើយច្បាស់មែនតើអញ្ចឹងយើងចុចមកចុចមកវាឲ្យ install ទៅពេល install ចប់អញ្ចឹងនៅពេលយើង install បានហើយ app វាគឺនៅនេះឈ្មោះវាដូចអញ្ចឹងបាទហើយបន្ទាប់មកអានេះបើសិនយើង download វាវាត្រូវឲ្យយើង download អានេះអញ្ចឹងយើងក៏ download វាតាមវាទៅOK ខ្ញុំបែបក៏ឧទាហរណ៍អញ្ចឹងចុចវាពឹបអញ្ចឹងនេះមានម៉ោងអញ្ចឹងមានកម្រិតរូបភាពអញ្ចឹងបើសិនជាអ៊ីនធឺណិតយើងមកល្មមទេយើងអាចយក HD នៅខាងលើនេះ HD បាទហើយបើសិនជាយើងអ៊ីនធឺណិតយើងខ្លាំងយើងយក Full HD អញ្ចឹងតាមទៅដោយសារវាដាក់មកដូចដូចគ្នាបញ្ជាក់ថាកម្រិតច្បាស់អីចឹងទៅហើយនៅបន្ទាប់ពីម៉ោង2លេងព្រឹកហ្នឹងព្រឹកស្អែកហ្នឹងគឺចូលដល់ម៉ោងដូចជាម៉ោងថាម៉ោង8នេះម៉ោង8ម៉ោង8មាន HD មួយនេះជាងម៉ោង8មាន HD ហើយបើយើងចង់មើល Full HD វាដាក់អូដល់ពេលនេះ live បានតែ HD តែមានខ្លះបានមើលបាន full អញ្ចឹងយើងចុចមើលវាពឹបមកគឺវា load live យកឲ្យយើងតែម្ដងអញ្ចឹង app ហ្នឹងល្អ។